អោអោយកំណើតម៉ែអោយបានកើតបើត្នែងថាម៉ែនឹងអោរណាមានគុណជាងកូនគេថាម៉ែចើអោដេញចើម៉ែនឹងអោស្លាញ់រ៉ែជាងម៉ែចើអោដេញមិនថាទីស្ដីទេខុសតានឹងអោភេទឆាយเป็นភេទที่เสียเปรียบព្រះនឹងចាញ់ព្រៀបស្រីយមសមុទ្ធបានប្រពន្ធបាប់នេះមិនបានប្រទះនៅនេះគេមកបន្ទូប្រពន្ធបន្ទូប្តីហោះហើយនៅប្រទះដែលហ្នឹងអឺហងប្តីឲ្យមិនស្នំចុះបែរហេងស្នំហេមិនទៅអារឈើមកលុយប្រទះមិនគឺក្នុងលុយប្រទះហោះហើយមានមតស័យជីទៅទេប្តីឲ្យមិនស្នំក៏ហេងទៅគេកាកាអំពូអំទីងមតស័យឲ្យប្តីជីទៅវិញអឺអដល់ប្តីលុយប្រទះបានគេណាគេខឹងកាន់ទៅវេចាំទៀតអត់តណាចូលទៀតអញកាបអរេះកាបអរេះម៉ែតើអត់មកមកកូនវាមិនកនបន្តិចថាប្រទេសវាប្រពន្ធណាខ្លាំងនិយាយដើមប្តីទៀតហឺអងប្តីនេះស្រុកស្នំប្តីអញយ៉ាប់យ៉ាប់ដល់ប្តីអញយ៉ាប់ដល់ហោះបើយ៉ាប់កណោធំប្តីមនុស្សធំអាប្តីគិតជាទុករីអឺប្តីណាខ្លាប្រពន្ធដាំបាយហូបនេះ10ឆ្នាំ20ឆ្នាំមិនគួយប្រសើរដល់ទលេងនឹងប្រទេសគៀមណោះអើប្រពន្ធឯងធ្វើស៊ីចងាញ់ចងាញ់កាមនុស្សគីនេះហើយអាទៅធ្វើប្រទេសប្រពន្ធមនុស្សយើងមិនដេញមើលគ្នាពេលណាទីពូលប្តីឯងត្រង់ជាងលោកកែបមួយមិនឃើញងប់គឺតាយ៉ាអុយបើចង់ឲ្យប្តីរែងព្រឹកឡើងទៅទីងទួងងប់មកស្ងោវិញផ្លូវមីនាងបានអុយស្លោហ៊ូអោគេទៅដាក់លឿនបានពីប្តីរើមគិតអញទៅកន្លាផលងាយដូចតែគេបានក្រណត់រត់ទៅពីក្រណត់អង្អាបៀបផ្លៅឆាវឆាវឆាវបានអុយអង្អងអីក៏អោកូនងាគេបានទីរស្អែកកលិញអារោះតែរឿមប្តីគុំតារីខ្លះគុំតាគិតម៉ែអញបានទៅវិធ្វើបញ្ជោះអញត្រូវតែទៅមិនចោលប្តីអញអើយនៅមើលតែថតឋានយ៉ាប់ណាយ៉ាប់ណាវិញផู้ชายក៏មានសក្តិសិទ្ធិมันទៅតបានមនុស្សយើងកូនប្រុសនេះសូដេកក្រោថ្ងៃយ៉ាងណាតបានបើកូនក្រមុំមិនបានទៅតដេកក្រោថ្ងៃគេនិយាយដើមស្រាប់អឺកូនក្រមុំនិយាយសៅក្រោថ្ងៃណាពុជិនតែมันគឺមានរ៉ាយនិយាយថាកូនកលោះនិយាយសៅក្រោថ្ងៃมันមានទេយោតែធ្វើបានប្រពន្ធទៅនេះតាមួងនេះរើមបាននិយាយបោនេះរើមប្របាក់លើយมันចេះបិទរស័យក៏ត្រូវតែចេះបិទมันចេះដាក់ទ្រូក៏ចេះតែដាក់មិនចេះបងក៏ចេះតែបងបងបានត្រីក៏ជាបងមិនបានគេថាទៀតតបងណាវារៀងមិនបានយីចុះហងដេញរុយទឹកបន្ទឹកនេះត្រីនៅត្រាបើហែងដេញដល់មួយទៅចាប់លុយចុះបើមួយទៅនេះចូលច្រំភ្នែកខ្វាក់រ៉ារ៉ាប់ពិឈប់ភ្នែកស៊ូតតបទៅឃើញគេបងយំឈួតអើយកាន់ដៃនោះក្តៅរហែងមើលទៅខកក្នុងប្រេះប្រេះមើលទៅខកក្នុងប្រេះប្រេះមើលទៅចង្កេះមើលតាគូចយឺតណាអឺប្តីរស់ស៊ីខាងប្រេះតាខកក្នុងតបាក់គូចតាមលើគិតថាជាណឺស៊ួយបោះផត់ខំអើយប៉ាខកក្នុងណែស៊ីប្រេះប្រេះចង្កេះដាច់ម៉ត់អញ្ចឹងហើយរត់តួណរឹងមែនរណាខ្លះនេះជីប្តី
อีตมาท่านองเบิกมหาวิทยาลัยเด้อโอ้ยสนรูดมาจังหวัดราชีเกงอ้อยมาเกิดอธิการบดีวิทยาลัยสอนปีวิชามวยเจปไดปีใหญ่เดิมเนี่ยสรอกอ้อยคัดเลือกโมเลยมื้อตะสอนเรื่องจี้มาอย่างเลยใครสรอกตมาอยู่จี้ปไดลังปไดได้จ๋งเตียงโทรศัพท์มาปั๊บกดโทรตามโตได้วิญญาณกดข้อมาเบอร์อุบันตะเตาเบอร์ปไดเถียเบอร์ลูกลูกก็รับแน่นอนถ้าตะกี้มนต์ตุเตตุเพนฮัลโหลพี่ก็แสดงเลยมึงไอ้นี่น่ะลูกอันน้องเวิร์ดอันนี้โทรเวิร์ดมาพอดีอันเกิดจ้าวานขอโทษอันโทรข้อเต็มเต็มจระนู่จระตมาป้าตะเร่เลยเนี่ยนะปนาไว้ปีกระมมกิโทโมตมาก็รับอโลกี่ก็ตะนิงตัวเองนอนแล้วหรอตมาก็เดินจากกิโทคอตมาก็ตอบนอนแล้วแต่ยังไม่หลับคิดอะไรอยู่หรอคิดถึงตัวเองนั่นแหละเดินจากกิโทคอกิโทโมคอเองก็ต้องให้กำลังใจเขาไม่ได้กิโทษข้อมาแปลนะโทษข้อไม่ได้จะทำลายน้ำใจในครั้งนับปีเอารัวซีแต่ก่อนมันเคยขึ้นรบไปนายโยมพ่อแม่ตะง่วนพวกเอาเริ่มประบ้ารวมโฮบจะในอ่อยแม่บ้านโฮบอ่อยตะบ่มรุงโกนกระนองพวกพรำบูนแขสมัยแม่โบนี่มุ้ยมันเต้นเมียนไฟฟ้ามันต้นเมียนตึกประป้าจรณาเนี่ยเรกตึกตะม่วงร้านในผู้อ่ม่วงร้านเจ้าสรวม่วงร้านในประจูม่วงร้านโจรดม่วงจรณาลีสรวได้ยุงม่วงสรวโจรยุงสรวราสรวยาโบจันตึกนี่เงี้ยเงี้ยอยู่พวกทมประบุญแค่แม่ยาพบ้าสังเกตมือเจยมสมัยปีเดิมลูกบูมมาภาษาสะตดิงคุณโปรอุ๋ยสมัยปีเดิมใบบาทเดอเบียนบาทดะมาเตียตีเตียเริ่มทวนเริ่มกระดาวเริ่มทวนเริ่มกระดาวบานคอคึดถ่ายยืงเดอเบียนบาทมาปรึกทวนปนเอเจ้าแม่ยืงทวนบลาสมัยสมัยบูไงเนี่ยสเปียบาทไงเนี่ยโยมคือตัวทวนเดินมันใบกิโลก็มันทวนสะโมก็เกิดอาจิงเลยเลยอาจิงเลยเลยเท่น่ะได้ตามสามเย่ตอนเมียนบอนเมียนเตียนกระนั่งสองลองแสงแหลงมันเป็นสองลองแสงแหลงอย่างเจริญเปิมรุจ่าสระตมาเลยอบตอยประเคปรามรวยบ้านสตางค์คือตัวบ้านเธอบอนมาดุมถึงรองเรียนคาเลยตัวนายใหญ่บ้านใหญ่เจริญที่ยูมาสันเงื่อนเงื่อนงักมันเป็นเงินงักนี่ท่านได้ถอนมันคือสีวะตึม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 อย่ารายนะฟองใหญ่เนี่ยพอด่าเบียกเอื้อเกลื่อนจบหมดเจ็บกิพารุตะโอ้ยจังไงนะอุปการะคุณดัลลิกใจมหอยก็มันจ่ออย่างกู้อย่างกระบายใหญ่ปิลิโกนเคลื่อนโสกลอยถึงมาเงินเอาไหมโยมกิปรับโอ้ลูกตาเอ้ยกูเล็กคนปีสอแล้วมากรุบมันเต้นหน้าหมดเลยหนุ่มท่านน้องสงอมาวัดเรียนแม่นไงเซลล์ฮะ
មួយទេយំថ្មៃឆាន់បាយថ្ងៃសិលថ្ងៃប្រសេថ្មៃអោដីអោគ្រូទៅទៅត្រូនលិចមកហើយទៀតមិនបានគ្វត់ចោលលៀងអាចច្បាច់នោមទំពាបាយបញ្ចក់ជ្រេងភ្លេងអោយស្ដាប់មែនណាក្លេះមិនចេះជ្រេងភ្លេងចេះជ្រេងអត់តមានកូនសម្ដីពីដើមក៏បន្តលក៏ត្រឡប់គ្រូក្រាគ្រូក្រាអាកូនក៏លក់ទំនើលក់យ៉ន់ថ្លង់យ៉ន់រំខានងំនឹងតែសម័យសពថ្ងៃគេបើកស៊ីឌីគេបើកស៊ីឌីយល់រឹងកូនយល់ត្រាស់កូនគេក្ដេកមើមើមើវាធ្វើអញគេថាកមុំដែលស្រឡាញ់ធ្វើអញបានគេថារាខ្លះភ្នំកូនចេះទេតិចទៅលោកទៅសុជីថ្លើមថាក្មេងខ្លាចនឹងឃើញលោកទៅសុជផ្អើលមកខ្លាចលោកស៊ីថ្លើមលៀងអាចច្បាច់នោមសក្មេងសពថ្ងៃគេថាម៉ែមឃើញមានគុណអុយបានលៀងអាចអញទេថាកើតអុយអញប្រើផេមផឹសមែនសង្វៀតទៀតលៀងអាចច្បាច់នោមគេថាលោកធីឌីសមควรក្រាបไหว้3យ៉ាងនំក្រាបសួម2ក្រាបកៅអ៊ី3ក្រាបទៀងននកៅអេសួមធីឌីที่สุดสําหรับลูกគឺផ្លូវម៉ែផ្លូវអ៊ូទៅជួត្រាមិនស្រួលយ៉ាងជួលើផ្លូវម៉ែផ្លូវអ៊ូជួដាក់ផ្លូវនេះផ្សេងគេខឹងជួដាក់ផ្លូវម៉ែគឺទៅខឹងយឹមសមើមកធ្វើខីព្រោះណាម៉ែពុងហូបដែរកូនលិចអាចវែអូកូនអើយលៀបអញអើយបែមកលៀងត្រពោកូនអាអាចពេញកញ្ចក់ជ្រក់មលក់ផាក់វែនអាតង់បាយតង់អាចมันដេញគេយាយបូនឹងជិមកូនសឹមធំមាត់8នាក់នេះដេញគេស៊ីឲ្យកូនមាត់ប្រមាណខីតតែកូនមិនគួយគិតឃើញអង្គុយត្រាក៏មិនស្រួលប៉ុនគួយលើផ្លូវម៉ែរាខ្លាឲ្យកូនគួយលើផ្លូវគេត្រើកជើងស្នំណាស់យំគេថាថេងថេងតាថេងថេងមកកើតមកអេងឬផងមិនធម្មតាយ៉ាដេកបនត្រាក៏មិនស្រួលប្រដេកលុផ្លូវម៉ែផ្លូវអ៊ូរាខ្លះកំប្លែងនឹងកូននេះកំប្លែងកូនឲ្យកូនដេកលុផ្លូវបានគេទៀតដែរបើយើគេថាកូនអាណាវើយកូនអាណាវើយតែមកទៅអីហេមិនដេញទៅហេភើមនរណាទេមិនដេញលឹងត្នេញថាកូនអាណាវើយដេញគេប្តីប្រមាណឯមិនដេញម៉ែទៅអ៊ូកូននេះកូនប្រុសផងតាអង្គុយត្រេះគ្រប់គ្នាទៅចាប់ក្បាលមើលវ៉ាបំប៉ះតបតរេះចាប់ក្បាលប្រុសមួយមើងងាយពីរខុសគ្រូសមុទ្រថាតាមួងដេកត្រេះបែក្បាលទៅជើងយាយបូដើរឃើញជើងក្រោកដែរវិញមិនទៅខុសគ្រូដល់ក្បាលដេកខុសគ្រូខុសគ្រូតែបើថាដេកនៅត្រេះកូនលូតកន្លងក្បាលគីងកងកែវមិនខុសគ្រូទេយំកូនឈួលលឺក្បាលបូចសក់ទិះក្បាលពេកប្រូចចាមកចាក់ទីចាមិនដេញខុសគ្រូនេះគឺស្រឡាញ់កូនស្រឡាញ់កូនខ្លាំងតើមកទៀតវិសេសណគុណគឺគុណវិសេសជូនកូនរៀនចប់ម3ម6ប្រញ្ញាត្រីប្រញ្ញាធោបើកូនរៀនចប់ម៉ែអោភ្លឺមុខបើកូនរៀនមិនចប់មុខទូចជាងស្រកសុនពូណាកូនតរៀនចេះក៏អូយោមើលនេះស្រុកកញ្ញៃដើមអំផោសណំអំផោសណំអូស្រុកត្មានេះយោមើលរឿងនេះស្រុកដេញຫມាត់បើរឿងខ្លួនឯងមិនដេញតិច
ห้องเอ้ยโกนเมียหนูนะแม่น้องใหม่มอเตอร์ไซค์กี่เด็กพี่น้องเรียนมันจบแท้ติดตามโกนเมียหนูก็ได้เกี่ยวมันจบแท้เตะคลุนเองถ้าได้เคในบ้านโอ้ยจ่ายขาเพลิงมันดิ้งเคยกินเลือดเปียละอ้อเรื่องกี่ติดเลือดเปียสนามหายคนแต่คนแต่ข้อโอ้ยไม่บังกระเบื้องบังโอ้ยสั่งซีแต่มาถ้าไปจ้องโอ้ยกี่บังกระเบื้องคือตัวยาก็เด็กกระเบื้องทอดกี่บังถูกไหมชอบชั่วโมงตะรุ่งโยมนมเปื้อกระสังแสกระบิดเพล้าเกิดกระสบัดเสาหนมพอตะโดมหัมมาจังอามบองโปนกี่โมกี่ท่าอาชุดอาพวกเสาหน้าเสด็งเละท่าห่อข้อตบัดเอ้ยโอมบุญประมงไงอับเซงโมติอาจกูดสเรลอแม่กาโปรสเรากระเพลธาอามเนธากระอามเนธาสเดิมก็เรื่องสังกีตุกได้ตุกระตุสเดิมก็เรื่องสังกีเรื่องของเขาราคลาเทวมือกลกมมยาเท้าหนุลอได้ที่ยุบไรกับโปรกับโปรนักยิสไลน์สังกีเวียกับเพลเนยงสังเกตมือนู้พองกระมุมลอลอเจ้าตาบ้านประไดโปรลักตาบ้านมันเงียนเสอะนะฮ่าฮ่าฮ่าพองลอลอเจ้าตาบ้านประไดโปรเจ้าบ้านโปรปันสุดไปแน่หนูไม่แน่อะสุดทำใจไม่ได้เรื่องเหม็นหยกนี่อ่อยเคยสเนบารินจับเด็กกี่มือเงียโกนก็เดาประมูลเลยสระตุ้งห้องกูในเรียนจบเฮ้ยตุ้งตระพงไอ้ตุ้งตุ้งตุ้งเมียนามาดมตีกันเทมวยเทมวยแต่ตุ้งไอ้แต่ตุ้งไอ้แต่ตุ้งปริญญาสละปนแห่ยงกระไรจะนิ่งใจจะไปทุ่งเงินบาทเด้อรถตู้เลยกระดาษแค่นี้หนักมากนักหรอบะเมารถตู้ตะดะใบขันบะเองมือทวีถงวนบ้าตะดะรวยตรวเตะบะยื้อมือติดมาอย่างวิมันถงวนเตะเดลพบูลเนี่ยสระเมารถตู้โตอ้อยเด้งทันนี่ให้มือเงี้ยโกนไอ้โกนไอ้จับหอยจะโกนให้จับอย่างโกนไอ้เนี่ยมัดอปราตุอ้อยเต่าชี้เหมือนนึงโกนให้เรื่องจับหอยมารถตู้ใบไข่เลี้ยงรถเพลามาคันใบเป็นติ่งโหดซีรถเพลาเพาะเบียเพาะสระไข่อ้อยเอาเด้งจากโกนไอ้หัวซ้ำจังโกนเหงเตะพอรินจอบกัดนั่นปราบเองนะทะเนจอบเฮยนะก็ไว้ตันโยปลายโยประพุนนั่งเจมไอ้ฉันนะมองจึงเบี้ยไอ้เตะมันกึดตินี่ฮาตะบอนกุ้นเคยคราวคราวสเนบะเด้งคุณเฮยลูกเปรี้ยลูกถาโอ้ยเจสนองคุณมวยกึดเจ็มยืนเฮยเจ้งเจ็มกึดวิ่งมวยเจ็มไข่ครูนปีเจ็มไข่จัดเจ็มไข่ครูนยังไหนโยมสมพุทธสาวอ้าวสบายกุ้ยที่หน่อยแม่เอาคลาเตะกระดาวโอ้ยกระดาวมันเคยติ้งพัดลมไอ้แม่ไอ้เอ๋อพัดลมมุ้ยใบรวย
ផឹកស្រាមត់មកពឿនតែមិនគួយទីងផាត់លំឲ្យម៉ែឲ្យអ៊ូដល់ម៉ែអងងប់រត់ទួលងយិនម៉ែក៏យកលងយិនខ្លាច់ម៉ែក៏ក្តៅខ្មោចតែចេះក្តៅនោះមកមានកូនប្រាំងមកទៀតអីប្រាំងរបាលក៏មុខមាត់បានមកឯងនៃទាំងអស់មិនប្លត់ផៃទេចន់នេះថ្មីណាតាเหมือนเราล่ะតាម៉ានងមិនរស់យន់មុខមាត់កូនចៅកសត់ឯងជាឯងមកទៅកសោសុខយ៉ាងតាម៉ាជឿអញ្ចឹងខៃខ្លួនមួយគឺទីញអោគិតពាកអាពីរគឺទីញសំពត់គិតស្លីចា3គឺទីញអោគិតពាកអា4គឺទីញខយអោស្លីខ្លះទេសម័យពីដើមយមបើម៉ែអោងឹបគេតំណើមខត្រើមអោត្រើមសំពត់ម៉ែអោគេហែកបានមកវិញធ្វើម៉ោះពាកកតោត្រាបានម៉ែអោទៅផងសម័យសំងៃដេញថាម៉ែអោងឹបជូនដុតអាឡងម៉ត់ថាដុតធោអុយចិនរៃម៉ូចនេះចិនរៃចុះបើប្រកាន់ធោកសោ3សែនក៏វាមិនចិនរៃស្រើគិតអុយម្នាក់4 5រៃក៏វាមិនចិនរៃគិតយូរតែពីបានយំចេមកៃខ្លួនរបស់ចងាញ់គឺទីញគិតហូបខ្លះគឺទីញគុយទាវគឺទីញឡាបកយនាំទុកឲ្យគិតហូបទីបើលៀងភោគភឿនមកចានប៉ែតបើទីញឲ្យសាច់ឲ្យម៉ែឲ្យអូនលេងអាតាសាច់សេត35បងងក់មកគ្លោ7លំមិនទីញទេថ្លៃចុះអានេះបណ្ដាមេខា3ដុំ50ទីញឲ្យម៉ែអោអា3ដុំ50យើងមិនបានចិមខៃខ្លួនចិមខៃចិត្តពាកល្អក៏ព្រោះញ៉ៃនេះផ្សេងព្រោះញ៉ៃនងម៉ែអោកន្តោះងោយ៉ាងកំពើអង្គករាងមិនបន្ថាយ៉ាងចោះម៉ែអោនេះចាញ់ព្រៀបកូនយំមើលទៅកូនពាកទនឹបមកគូ80រាខ្លះក្បីរួយរាខ្លះ700មិនថាទី Nike ស្គរ Adidas ថ្លៃតែមេនឹងអោនៅពាកទនឹបមកពីលើមេឃដាវធៀមនៅលើមេឃដាវធៀមដាវធៀមមានដាវធៀមធម្មតាអុយស្ដាំទាំងអស់ឃីវមកខាងលើងមកខាងចង្កយដាច់មកនៅយោអាកសែនេះបោមកចងបនត្រកកទៅបនក៏ខ្លាចបាត់លើកលផុតក្បាលនេះស្រកខ្លាចជាមិនឃើញអាដាវធៀមប៉ុន្តែមិនផោទីបមើលទៅកូនពាកអាវល្អល្អណោះតែមនុស្សចាស់ស្រកតមកពាកអាវគ្រប់យីហោមកប្រទេសស៊ីមមិនបន្ថាយ៉ាងចោះម្នាក់មកក៏ភូមិใจថៃម្នាក់មកក៏ថាក់ស៊ីនស៊ូស៊ូម្នាក់មកក៏ថៃរាក់ថៃម្នាក់មកក៏ប្រជាធិបតេយ្យអាមរិយមោកស៊ី TOA អាមរិយមោកពូនត្រាសួរតើមកថាំងធ្វើអោចែកតើស្គីមឈ្មោះលើដឺស៊ុយហើយបានមនុស្សចាស់ពាកងារខ្លះតើមកទៅពីអំពើបានដានបុរីរមតើគូណោផ្លៅទួយរបន់គេមិនចេះឃើញស្នេហ៍ក៏លើយទៅត្រេងយាយនោះក៏ចាស់យ៉ាងយាយនេះហើយពីរនាក់នេះហើយក៏ត្រេងតែយាយឯណាបនបច្ចោធៀងគេនៅត្រា
ហូលោកតាស៊ុយតើគាត់ក៏ឯងពន្ធគាត់កន្លែងតាបត់វិញក្រាបណោះក្រាបរួយថានោះបនគេទៅក្នុងត្មាក៏បែទៅឃើញអោគាត់អោគាត់បាក់ឈ្មោះយាយដឹកយីងសុផាធនត្មាវាថាអុយយាយមិនទាន់ចាញ់រឿងនឹងគេទេរើចាស់ប្លែទេខ្ញុំចាញ់ហើយឃើញអោចៅយកមកពាក់ដឹកយីងដែលយីងយាយដែលត្រេះសុំនៅគាត់ទៅដាក់អោដឹកយីងគីនៅមកទៅវាមិនល្អនេះដែលយើងមិនបានអុយសពថ្ងៃមនុស្សចាស់មនុស្សទុំបានភួយធ្នប់យ៉ាងណាអបតោអបតោគេចែកភួយប៉ិតអាឡិតពីហាត់ទាំងមកបិទមុខកំផុតទីកេះទាំងបិទទាំងកេះកំផុតមុខក៏ខ្វែទៅជាងតកូនវាមិនទីងអុយភេទសបានអបតោគេអុយក៏យួរយួរតុច្រើនសពថ្ងៃទេបកូនគេផឹកស្រាស្វឹងនៅអញឡាមាយំហើយបានមកពីបានបានយ៉ាងញ៉ែតប្រាក់ពឿនតែជួរត់មកកញ្ចប់គីបានឲ្យម៉ែអូនេះហើយតែចិមហើយចេះចិមគាត់វិញខ្លះបើងប់ហើយឲ្យចេះធ្វើបន់មាននេះកូនចៅសិនអោមងម៉ែបូនេះគឺធ្វើបន់ធំអូយធំស្រកណាខ្លះយំបន់ទូចតែការធំតែស្រកណាខ្លះបន់ធំតែការទូចមិនបន្តែចុះនេះបន់ធំការទូចយំមិនបន្តាបន់ធំការទូចមនុស្សគេទៅច្រើនអុយប៉ណ្ណេះឯងបន្រូមលាមស្នាប់លើបន់វាធំការវាទូចតែបន់ណាខ្លះយំបន់អ៊ូការធំទៅ30មានមហោរសពសំផោតតែចូលទៅរស់បន់មិនឃើញកាលពីវันที่18មករាคมហំបេស្មងសុចទៅទីអំពើគូមឿងយំចៅផាបគេមុនលោកតាទេ3ម៉ោងព្រឹកតាទេបាក់ចុងវันที่17មកដល់វត្តវៃ3 6ម៉ោងព្រឹកក្រោកតាទួនម៉ានទួនទៅរឹងជ្រើសលុយអត់ដល់បនយំចៅផាបគេថាទេលើទេលើភេទលើភេទលើភេទលើអមនេះថាធៀបយ៉ាងណាជប់ទាំងដាក់ឲ្យទន្ទីក្តីមិនទាន់មានមនុស្សអមទាន់មានមនុស្សណាអមឃើញមកឡាំស៊ីគីលីហើយចូលមកដល់60,000ណាម៉ាន់លីគឺធំសងសែងរុងរឿងឆៃគេត្រូវចាំឡើងវេទីទៀតអាមួយក៏នឹងដល់លែស៊ុយឡាអមនេះថាអុយទីអមនេះមិនអុយទីឯងកលេលើលេលើភ្នែកត្មាលេឡោយំគិតមើលសភាពភ្នែកលោកតាស៊ុយយ៉ាងកូនង៉ែប៉ះកោដៃនឹងប៉ះចង្កេះដៃចុះភ្នែកលេះលក់លលក់ប៉ិនចង្កេះដៃកូនង៉ែណោធ្វើយ៉ាងណាចេះឯងម្នាក់គេប្រកាសថាបងប្អូនអើយលោកតាស៊ុយទីរេះហើយបងយកថៅមកកងមក5 6នាក់បានទៅខឹងចៅផាត់ចត់ចង្កេះលេងស៊ុយនេះទៀតប្រទិនទាំងទីប្រទិនទាំងទីគឺបានទីរួចមកឈ្មិតនេះណាប្រទិនទាំងទីប្លែកទៅបានដេកបាន4 5ជុំទីទៅទីតើមកលើតងយមមិនថាចៅផាបគីមមិនថាមកឬតើក៏មកមែនមែនយ៉ាងលោកយ៉ាងលោកហើយសុចភិតឡតែមតែមលើអាបននោះក៏មិនបានភេនទេចប់ក៏មិនបានភេនយម
មកពេលនេះគូមឿងចៅកម្មវេនកម្មទៅសាំងរៀនប៉ះបាយឆៅទៀតលោកក៏ដាក់ទៅពីចានយំតែជាតើបាយឆៅផលងាយយំមកឆ្អិនទៀតមករំនេះมันឃ្លានអុយនិយាយពីរឿងបាយចៅគឺឃើញតែថៅនោះបួសយូរទោសឹកបានប្រពន្ធល្អក្មេងអ្នកប្រពន្ធក្មេងធ្វើរឿងនឹងលេងប្តីកញ្ចាស់អុយតែប្តីជេរអញមួយម៉ាត់អញលេងចូលអ្នកកញ្ចាស់ដាំបាយឆេកបងដាំបាយឆេកប្តីថាមើលនេះឲ្យជានាងមិនបាទតំពៀងក្លៀមលៀបលើយថាអូមិនខឹងដាំឆៅម្ដងបងអើយដាំបាយឆៅហោះមើលនេះហើយវាមិនបាទដាក់ដូងមិនខឹងមើលបងគ្នាដាំបាយខ្លោចមើលនេះក្អោផងឆ្ងុយផងមិនខឹងលើរងាយនឹងប្តីទៅតើតោះបងទ្រពេះតកូននេះត្រឡប់ទឹកស្រះហើយថាប្តីពីក្រោយពលិកទឹកកូនបើថាផុសមកជីនេះលេងប្តីគេផុសមកថាក្តៅឡើងខាងចុះងូតទឹកពជាលើថាមាត់បញ្ញាធម្មហោបាយយំព្រមឯងវេកដងឈើធឿងត្រោកវៃក្រានចើមប្រគេថាមូខំត្រេះហែមិញរួចទៅមិនខឹងមួយធ្វើបនអយពីរធ្វើបនយួរបីធ្វើបនចលួខ្មោចធ្វើបនអយយ៉ាងណាយំនេះបងប្អូនកូនចៅកំពុងអយមើលចោះផើងក៏មានផាត់លំតាមទីលោកសក់សកោអើយគេឃើញរាមដាក់ផាត់លំទេដាក់តពូបលំមើលតែកណរកាត់ពេញវត្តថាយកមេកបាដាក់តពូបដាក់ឆ្នាំងកាលម៉ង់ធែនម៉ានរួយតែឃើញគេធ្វើជាឯងធ្វើតាមគីសពថ្ងៃពោតតាមគីមិនបន្តចុះលោកតែស៊ុយឆ្អើទៅហងមែនដេញពីណាលោកយីថាលោកតែស៊ុយបានប្រពន្ធទៅមែនដេញមកពីណាលោកយីថាអូលោកតែស៊ុយថងអត់ទីបានប្តីប្រាំងនោះមឹងណោកមែនដេញមកពីណាលោកយីថាអូលោកតែស៊ុយបានបាន10000មិនមកទីទៅណាហងមែនដេញមកពីណាអីលោកយីថាយោមកទីលោកសក់សកោអ្ងគីឃើញប្រាក់ម៉ឺនណាម្ដងតោប៉ុនណាខ្លះគេពីគេអីបីពឿនប៉ុននេះពីគេ10000 10000មែន10000ខ្មែរហ្នឹងនិយាយពី10000ខ្មែរតមកទៅទេអឺក៏ចាញ់ភាសាកន្ធិនយោទេម្ដងភូមិអឺគេហៅថាភូមិត្រីឃុំកន្ធិនស្រុកឧដនមេជ័យខេតបន្ទាយមានជ័យយំដេញថាឯងទៅខ្មែរដេកគ្នាណ៎នេះខ្មែរនេះចង់និយាយតែស៊ីមតមថាយំនិយាយខ្មែរតបានមិនយំអឺវណ្ណីក៏លោកតាออกจากថៃមកនេះកี่ម៉ោងហ្នឹងអូតមមកถึงព្រំដែននេះ6ម៉ោងយំអឺทางมาខ្មែរនេះលំបាកម៉េចអ่ะทางไม่ค่อยดีเหมือนไถเนอะไอ้กูวิลหมดอารมณ์ซิมวิลปันตมาตัวสิงคโปร์ใจมีพนมสวายตัวจำภาษาสิงคโปร์เบสดาวตัวมาลังตัวป้าตำรวจตรวจโยมกี่เบิกลังกบป้าสดาวกี่ตนิ่งตมาตัววอดตาสุดเลย
វត្តឯងក៏លេលើលេលើលេគីថាស្ដីអូយស្ដៅប្រាំងវត្តដល់តបស្ដៅអយមដេញឬតែស្ដៅភាសាប្រាំងគេថាអូយតើមកគឺទៅដេញវត្តស្ដៅវាត្រេកទីតែស្ដៅវត្តស្ដៅនេះអរ៉ៃតើមកថា is see យម you eat what គុណគិនអរ៉ៃតើមកថា eat ស្ដៅស្ដៅវត្តវត្តស្ដៅស្ដៅវត្តតា2 4ម៉ោងរងាច56ធុំទន្ទ្រានមីនីខេឆាននោះចាប់តើមកទូស្អីក៏លេលើលេលើមិនដឹងធ្វើយ៉ាងណាណោះរូតអាកតោព្រួតុំទេភងក៏មានជូររត់ក៏មានប្រហកក៏មានតើលើប្រាប់ថាសុំទឹកកដៅមកកែវទេសុំអាទឹកកដៅមកតើមកក៏លើស្រស់ស្ដៅបបលេងទេភងជ្រក់ក្រឹបក្រឹបក្រឹបវាក៏មើលឯងលេលើលោកណាវាត្រេកឯងថា very good good ស្រីបានវាប្រយឯងក៏មកតើចិត្តគុកយ៉នស្ដៅមែនយោយោមគីមុនត្មាតូនេហ្វ្រាំងសេតរ៉ានអាហារបាងកកថៃឡែនបាតហ្វូតគីត្រេងទីតលុកតានេកែស្រូអេស្ដៅលឿអត់បានយកដល់ស្ដៅទេអាយនឹងជិះគុកផងអើយយ៉ាមកយុំកសុចលើស្ដៅនេះណូប្រាំងវាប្លែប្លែវាស្រូអគុយទៅមានស្ដៅយ៉ាងឯងអើយអះធ្វើបនអុយបងប្អូនមកជួយបន់ឯងក៏ជួយគីតោបានបងប្អូនមហូបអាហារចង្ហាន់វិញជន់អោយប៉ុណ្ណោះមិនផលទៀតអោយបងប្អូនញាតិស្នាមកជួយបន់មិនផលទៀតតោបន់ត្រាខ្លះគេរៀបដៃក្នុងមុខកំឈូសតោបន់ត្រាខ្លះគេរៀបដៃក្នុងមុខឆ្អឹងរួយគីស្រោចទឹកហៅមកនើមួងអើយហូបពីចោះគ្រឿងក្នុងសតខ្មោចណាគឺស៊ីបាយស៊ីទេយំបំជួយរៀបមើលពីនេះទៅស្អែកសល់តែដែលដែលគេរៀបបាយទុកក្នុងខ្មោចទុកក្នុងធៀតគេរៀបទៅអុយមានរៀបឲ្យខ្មោចស៊ីយំគេទើមអ្នករស់នេះណែអ្នករស់រាមានម៉ែមានអោនៅរស់ឆាប់រៀបបាយគិតហូបតាន់រស់ខ្វៃមករៀបតាន់ងប់បកូនចៅណាចេះរៀបតានគិតនៅរស់ហើយងត់ទៅមករៀបតិចថាមិនរៀបបាយគិតបាត់រៀបអីរៀបតានរស់ហើយនេះមកប្រដិនពីដែលយើងរៀបចេះបូជាគិតខ្លាំងសុថាយតែនៅដែលដែលយំនេះចៅផាបអុយតមកទៀតធ្វើបនយួរសពថ្ងៃតតូធ្វើបនអ្នកស្រុកបានបនចៅផាបធ្លាក់ម្រក់មិនថាត្រូវចោះមួយចៅផាបបានរាប់សិលទេទេចៅផាបបានប្រគិនចង្ហាន់លោកទេចៅផាបទៅឯណាចៅផាបឡៃទៅតឡានចៅផាបឡៃឃុំបញ្ជីចៅផាបឡៃមើលម៉ែគ្រូតែម៉ែគ្រូស្រុកណាក៏លឿកើនតែញៀននោះយូទៅផ្ទះមួយថ្ងៃបីរំអឺម៉ាក់ធ្វើអោកូនងាថ្ងៃហូបបាទទេថងអាវនើបំកទីមក្រមកទីមសអអាប៉ុណោះមិនផលទៅយំថ្នក់ម្នងបីខៀតលើសាច់ញាត់ទៅសឹមដល់បនមកបនទូយិនហាំប្រេះ
េបស្រុកម៉ែគ្រូណាមិនអុយណាប្រងសៃម៉ាក់មានរាទុគុំមើស្ងាត់ជ្រាបម៉ែគ្រូណាជាតើលោកទេស្ងាត់ជាស្រុកណាខ្លះពេលខ្លះតាគីមនិញតែឯងរែងព្រោះលោកទេណាក់មោតសាសរើមទុបតុបតំច្រាំសាច់គោកាគុំកង់គុំបង្គុំអាផាត់កផាត់ឆាវឆាវឆាវគោកគោតូឯងកន្តូនតំតូនតោគណៈគេថតការខ្លាញ់ប្រមែផាត់លំចំមកលោកឌូតមកតិមតិមអេក៏ឃ្លៀនអើយឃ្លៀនសុចធម្មចៃធ្វើបនយោបនថ្ងៃនេះចៅផាបានអុយធូបានរាប់សិលបានស្ដាប់ទីត្បាទៅទីមកបនយំចាំចៅផាតពីថ្ងៃត្រង់ហំបែ2ចៅផាជ្រាបចៅផាជ្រាបគេក៏ធូរសាប់តាមណ້ອຍណានៅត្លាតអោយលោកចាំសនលោកបន្ទុំទៅណោះឯងបន្ទុំឡើងបន្ទុំអាចមានផ្លូវណោះដល់គីម៉ូបបកគុកខណោះដាក់ត្រពុំអង្គុយពុកໄຂមុខកូនក្រមុំគីក៏ល្អផងពាកអោស្អីឌីវសឿអ៊ីវឡយកង្កេងអ៊ីវតាំឯងក្បាត់គ្រៀតលើស្នេហ៍អាភីបុលអស៊ីភីតលើសុខជាប់គនសុខស្រួលហ៎ដាក់ត្របងគួយពុកយោមអើយខអេវតាំសឿអេវឡយអើល្អសង្គីមែនហ៎បាត់គ្រៀតផលរើមអើយសិលរើមមានបញ្ហាលើយពុទ្ធังសរណังខច្ឆាមិរត់នំខែងឈប់ឈឹកវានំខែងលើអង្គ10ថងលើរាប់សិលសិនស្មាក៏អើយតធម្មังសរណังខច្ឆាមិអស់យ៉ាងគួយត្រោះសិនញុំរាប់សិលសង្ឃังសរណังកច្ឆាមិមនុស្សទីទៅនោះព្រះឯងចាំអុយតែឯងរាប់សិលសិនបានទេហងទុតិយំពិពុទ្ធังសរណังកច្ឆាមិស្រីក៏ចាំតែមានឯងរួចទេបននេះនោះទុតិយំពិធម្មังសរណังកច្ឆាមិអាបងក៏ធ្វើបងអាពូនក៏ធ្វើពូនទុតិយំពិសង្ឃังសរណังកច្ឆាមិបាញ់ងើបទៅបននេះមិនរួចផលអុយសិលចប់គីកចប់เห็นสุดเป็นอะไรเนี่ยจ้าเจ็ดเลยโยมพอตื้อมาชมงจับเจ้าภาพถวายกันตีลูกตาตีจับที่กระรุดมหอทมโยมอาใดมาคางนี่ก็ตลายจบนูเนาะอาใดมาคางนี่ก็บายคุ้มเต้คุ้มเต้คุ้มเต้ตีนใต้ตีนใต้ตะมันสนับตะมันสังคุ้มเต้คุ้มเต้แต่มาก็ขันติอดทนยิ้มแต่ข้าเธอด้วยรอยยิ้มเลิกรถปับโชฟ้าเบิกมือซองประมาณตัวเวียมคุ้มอันกุยจำตะปีไงตรองหรอกแบปีนี่นะเบิกโมใบเปื่อนโอ้ไม่คุ้มสุดตังหากที่ไม่คุ้มกุยปรามชงใบเปื่อนสุดแย่เลยห้ามเงือบสุดอยู่ไหนតែយោមធ្វើបនសម័យប្លែកស្មាលំចង់ទៅហើយទីងបឺនើ20គូន20តូតតេងចាំបដាក់កាន់ទីលោកក៏មិនឃើញតូតឃើញទេថ្ងៃនេះយ៉ាសៅណាតូតដូចតេងដូចណាធ្វើបនហាត់គូនខ្លះក៏ដោយអូខ្វៃតូដេញហើយតែគេស្អប់ឯងយើងធ្វើបនយោបនបានរាប់សិលបានស្ដាប់លោកទីបើលោកសូតយៈថាយើងបានស្រោចទឹក
នេះហៅថាធ្វើបន់អោយបុគ្គលធ្វើបន់ចលោះខ្មោចសពុតសាលអាសបាយក៏គ្រុកក៏គ្រីមកតែប្រគិនលោកចុះតែមិនដល់វត្តលោះគ្នាបញ្ញាច់នៅទេមកទៅយុទ្ធនាណើលោកក៏រួយមានរបានសលឹងលោកខ្ញុំយកតែរេះ40 40 40សពុតសរកា8រួយលោះឯង40សុយាឡើយមានមកប្រទេសឯយោមកូនក្រុមមកគីបានប្តីស្វីដិនអោគីកើតប្រជួយទីញមកទៅសាយអោយអោទុកជីកទៅប្រជុំបាន10ថ្ងៃយោមប្រជួយងប់ផលរួយបានប្រពន្ធដេកមិនលក់ឃើញមកទៅសាយអឺឃើញមកទៅសាយក៏គឺឃើញអោមាននាងក្លូចក្លូចឃើញកំ plang ប្លង់ដេកមិនបានទេយករត់មកប្រគិនលោកអោទៅចុះក្រែងកើតហួងរត់កើតឯងក៏ប្រាប់នេនលើអាទុទីញឆំភូមកមូលលៀងខាត់លវេបមីអូពីងៃដេទីនត្រួយមកអឺមិនឃើញប្តីក៏ឃើញតែរត់គេថាណារត់រខា50000លោះឯង40មិនគុំឡើយប៉ុនយោមគុនសិស្សអាត្មាគេតែងងាននឹងឆាវហ្វ្រង់សេសទីរត់ CRV មក700000ថាលោកតាមុនជើមរត់ឈប់រត់នេះទីឡា700000លើសុចឡាមកអោយអញជើមមករួយអញមិនជើមទេណឺជីវិតតង់ជីវិតមកសៀងអោយមករួយចុះមិនក៏រត់ដល់ជើមហើយមិនក៏ជុលគ្នាងឿបមិនក៏រត់ជើមហើយក៏ត្រឡប់ងឿបចង់ដាក់សងមិនស្នំកលុតាជើមរត់លូកក៏ណោម្នាក់មូតតសាអូទាញអក្រមៈអឧបតសង្ឃមិទៀងយិនលឹងបញ្ចុងប្រោះទូមុនទយន្តោពុទ្ធយាមូលេភិងកសែចិត្តអឺឌិកឌិកនេះឌិកឌិកហើយសងព្រោះជាផាមចាស់រត់ទៅបាត់បើកសងមករួយដាក់ប្រាសាងប់តាមផ្លូវបាត់ទៅនេះបានរត់ជុលគ្នាក៏រត់700000ក៏ដាក់សង15000នេះរន្ទាបាញ់បងអីឡៃនេះត្មានេះមិនជើមលើចង់ຕົកលងរខានេះសិនជើមយើងគិតមើលត្មានោះវិតណាធុកវាននេះត្មានោះវិតត្មាបាក់ទៅទីណាសោកថ្ងៃយ៉ាងមិនបានក៏5000នោះវិតប្រោះទូមុនមកផ្ទាល់បានម្ដង10000ក៏បាក់ទៅទីណាទឹកស្រះកាពេជីងជីងយកទឹកយកបតលបានទៅដងទឹកក្នុងស្រះក៏លំធុនធុណេទីន2កសោតទី2សោប្រកបតាំងទឹកយំលោកតាអើយប្រោះទឹកមុនឯក៏ប្រោះទូចយន្តោ2000សិមមកមកបតលលោកបានកើតមែនណាយើវិញទៅទីក្តៅរហែងយោនុកណានស្រួលណាស់យោមើលទឹកមុនមកបតលត្មាមានរខាកើតមែនទៅស្រកណាខ្លោយឯងប្រោះទុំមុនអោយឯងវៃទៀតទៅបងងឹបទៅរារាប់ពីជប់ក្រោយទៅជំនួសខ្មោចគេនេះតែមកជឿតែគុណចៅអោមួងមែបូធ្វើបុណ្យហើយស្លាស់ឆេញគង់តែមិនលួចទៅដល់អាផាត់លំមរួយតែនពូកនេះក៏មិនលួចណោះបើនឹងលួចស្រូងក៏តែមិនអោយលួចក
ខ្នើយក៏មកលួងបើលួងតមកឲ្យលួងចំពោះទៅលើយកចំពោះទៅនេះត្នប់ទៅអោដល់នេះដេកត្រប់ចំពោះគ្រុំបបគិតដល់លើសុចលើសុចលើសុចលើគិតថឹងសុចចាយាយូរឡៅធ្វើបន់ធ្វើឲ្យមែនតែនេះហៅថាយើងធ្វើបន់ប៊ូជាគុណញាតិយោមទាំងអស់ទាំងឡាយនេះតាមាចប់តាប៉ុណ្ណេះព្រោះបន្តទៅទេទៀតខ្មោចនៅចាំលោក200,000សុខទីហេទីណោផែនឌីនវាយហេទីងើ200,000តាមក្នុងបន្តទៅទេតែណែឯងនំចៅណាយោម200,000ខ្មោចទៅតាមកខ្មោច20មកខ្មោច20ឃើញហើយ400,000បានចាំមកខ្មោច100 2ล้าน